អ្នកភូមិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីប្រទេសឃើញក្រពើដុតធំមួយក្បាលដែលមានប្រវែងរហូតដល់3ម៉ែត្របានបង្រាញ់ខ្លួនសង្ស័យជាការចងចាំខុសច្បាប់ហើយបានរੂចចាញ់មកបន្ទាប់ពីទឹកចំនួនជន់លិចនៅក្នុងប្រទេសថៃនាពេលកន្លងមកនេះប្រទេសថៃអ្នកភូមិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពី ក្រពើដ៏ធំមួយក្បាលដែលមានប្រវែងរហូតដល់3ម៉ែត្របានបង្ຫານខ្លួននៅខាងក្រៅផ្ទះរបស់ពួកគេដោយសំឡឹងប្រងនឹងចាប់តាត់មួនរបស់អ្នកស្រុកស៊ីតាមការสนทนานបានដឹងដែលថាសត្វក្រពើនេះអាចនឹងមាននាមអាមណិយៈលួចចិញ្ចឹមដោយគ្មានការអនុញ្ញាតហើយវាបានរੂចចាញ់មកក្រៅបន្ទាប់ពីមានទឹកចំនួនជន់លិចនៅប្រទេសថៃនាពេលកន្លងទៅនេះក្រុមអ្នកជួយសង្គ្រោះបានចាប់ បានក្រពើដល់ថំមួយក្បាលនេះនឹងបញ្ជូនវាទៅការិយាល័យជលផលខេត្តកាពីពេលថ្មីថ្មីនេះសាប៉ុននាមប៉ោសលេខ1ប្រទេសថៃបានរាយការណ៍ថាម្សិលមិញក្រុមអ្នកជួយសង្គ្រោះនៃមូលធិបានជួយគ្នាចាប់ក្រពើមួយក្បាលមានប្រវែងរហូតដល់3ម៉ែត្របន្ទាប់ពីវាបានបង្ហាញខ្លួនក្បែររបងសំណាញ់នៅផ្ទះមួយរបស់អ្នកស្រុកនៅខេត្តນະខនអុឌំธานី ដោយក្រុមអ្នកជួយសង្គ្រោះបានប្រើខ្សែពូចងមាត់និងចងកោហើយបោះគ្រណាត់ទៅក្រ وب ភ្នែកវាមុនពេលអស់វាទៅកន្លែងដែលទូលាយដើម្បីចងជើងរបស់វាចំពោះការអនុវត្តនេះគឺទៅទัวបានភាពជោគជ័យនិងមិនមាននរណាមេគ្រោះធ nạn ដោយសារហេតុការនេះនោះទេ បន្ទាប់ពីក្រុមអ្នកជួយសង្គ្រោះបានចាប់ក្រពើនេះបានដោយចោតជ័យហើយក៏បាននាំយកក្រពើដ៏ធំមួយក្បាលនេះទៅកាន់មណ្ឌលនេសាទនៅខេត្តឧត្តមធានីគឺត្រីម្នាក់ដែលមានឈ្មោះថាកัญច ანა អាយុ52ឆ្នាំដែលជាអ្នកចិត្តខាននៅក្នុងตำบลនោះបាននិយាយថាគណៈពេដែលប្អូនស្រីរបស់គាត់បាននាំសัตว์សណក់ចិញ្ចឹមទៅដើរលេងនៅចិត្តត្រង់មွန်នាងក៏បានប្រទះឃើញក្រពើ កំពុងតែព្យាយាមរុលតាមរបងផ្ទះបំរងនឹងចាប់មន់ស៊ីនៅពេលនោះបូនស្រីរបស់គាត់ក៏ប្រញាប់ប្រញាល់រត់មកប្រាប់គាត់ឲ្យទៅមើល លុះទៅដល់កន្លែងកាត់ហេតគាត់ក៏បានឃើញមានសัตว์ក្រពើដ៏ធំពេកប្រកបមែនហេតុការណ៍នេះបានបង្កមានការភ័យខ្លាចទៅដល់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះយ៉ាងខ្លាំងផងដែរហើយតាមរយៈការសន្និដ្ឋានបានដូចនេះថាក្រពើដ៏ធំមួយក្បាលនេះអាចជាក្រពើចិញ្ចឹមរបស់បុគ្គលណាមម្នាក់ហើយវាបានរੂចចਿੰញមកដោយសាតែហេតុការណ៍នេះទឹកចំនួនជាបឋមការិយាល័យជលផលខេត្តអដំธานីបានបង្ហើបថាក្រពើ មួយក្បាលនេះមានអាយុប្រហែលជា1ឆ្នាំតំណងជាត្រូវបានចិញ្ចឹមដោយគ្មានការអនុញ្ញាតព្រោះនៅពេលដែលមានសេចក្តីប្រកាសរោគម្ចាស់គឺមិនមាននាមមេអ្នកហ៊ានចិញ្ចឹមមុខបង្ហាញខ្លួនឡើយដូចនោះក្រពើមួយក្បាលនេះនឹងត្រូវបញ្ជូនទៅកាន់មិជ្ជមណ្ឌលជលផលខេត្តប៉ាចិនជាបន្តទៅទៀតនេះគឺជាអត្តបទមួយនៅឯប្រទេសថៃឥឡូវវិញក្រពើដ៏ធំមួយក្បាលដែលមានប្រវែងរហូតដល់3ម៉ែត្របានបង្ហាញខ្លួនគណៈពេលដែល ទឹកចំនួននៅប្រទេសថៃកាន់តែស្រော့ចោះជាលំដាប់ដែលជាហេតុធ្វើឲ្យក្រពើដុតមួយក្បាលនេះបានបង្រ្កាបខ្លួននៅខេត្តអដ ोम ធានីប្រទេសថៃហើយក្រពើដុតមួយក្បាលនេះសង្ស័យជាការចិញ្ចឹមខុសច្បាប់នៅបុគ្គលណាមួយម្នាក់ដែលបានចិញ្ចឹមក្រពើមួយក្បាលនេះដោយគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវតក្កុងជាមួយនឹងអត្តបតសារព័ត៌មាននេះជានៅទីបញ្ចប់ហើយ អរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅអត្ថបទសារព័ត៌មាននេះតាំងពីដើមរហូតមកគណៈពេលនេះខ្ញុំសូមជម្រាបលានិងលាជូនប្រិយមិត្តបងប្អូននៅវីដេអូក្រោយៗជាបន្តទៅទៀត